បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Facebook Page ឡាយសផលទទួលទិញលក់រថយន្តការ៉េហើយក៏ដូចជា Channel YouTube ឃ្លាំងឡាយសផលបាទថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូននៅរថយន្តមួយគ្រឿងបាទរថយន្តនេះម៉ាក Hyundai 2តោនកន្លះបងប្អូនឆ្នាំ02ប្រភេទម៉ាស៊ីនធំប្រអប់លេខធំប្រើហ្គាកាបហើយរថយន្តនេះទិញពីម្ចាស់ដើមផ្ទាល់តែម្ដងបងប្អូនបាទរថយន្តនេះទើបតែប្រើទេទើបតែអូឃ្លាំងប្រហែលជា2ឆ្នាំទេបងប្អូនហើយប្រើនៅក្នុងភ្នំពេញរបស់យើងគឺมันមានលុតដំឯច្រើនទេបាទរថយន្តនេះស្អាតបងប្អូនមើលមួយជុំបងប្អូនរនាំងហើយកង់ហើយជាតិក៏ឡើងហើយដែរបងប្អូនបាទយកទៅប្រើតែម្ដងបាទសូមបងប្អូនមើលនេះប្រភេទសាក់ស៊ីរបស់វាគឺស្អាតបងប្អូនมันមានច្រេះมันមានពុកអីទេហើយសាក់ស៊ីរបស់វានេះគឺតាបហើយដែរបងប្អូនគេតាបហើយចឹងបងប្អូនមិនភ័យបារម្ភខ្លាចទុនសាក់ស៊ីវាចអីទេអត់អីទេគឺគេតាបហើយអស់ហើយហើយទឹកថ្នាំកាប៊ីនហ្នឹងគឺស៊ីនមួយជុំធានាជូនបងប្អូនទឹកថ្នាំស៊ីនបាទហើយនេះក្នុងកាប៊ីនរបស់វាថ្មីតែម្ដងដូចជាឡានឃ្លាំងដែរបងប្អូនគឺស្អាតតែម្ដងបាទយកទៅប្រើមិនខុសបំណងទេបាទរថយន្តនេះគឺនៅថ្មីបាទនៅស្អាត100%ហើយខាងខ្ញុំបានហ្នឹងគឺមានសេវាកម្មបង់រំលោះ25ខេត្តក្រុងដែរបងប្អូនតែលក្ខខណ្ឌនោះងាយងាយបាទមានប្រាក់ចូលរួមត្រឹមតែ15%នៃថ្លៃរថយន្តបងប្អូនអាចយករថយន្តទៅប្រកបអាជីវកម្មបានបាទនេះប្រភេទម៉ាស៊ីនវាបងប្អូនម៉ាស៊ីនធំប្រអប់លេខធំហើយបាទរបស់វានេះគឺអត់មានប៉ះទេបងប្អូននៅស៊ីនទាំងអស់តែម្ដងបាទធានាជូនបងប្អូនគឺនៅស៊ីនទាំងអស់បាទហើយខាងខ្ញុំបាទហ្នឹងគឺមានទទួលទិញចូលដែរបងប្អូនបើសិនបើបងប្អូនមានរថយន្តចង់លក់បងប្អូនអាចទំនាក់ទំនងមកតាមលេខទូរស័ព្ទ3ប្រព័ន្ធនៅខាងក្រោមបាទគឺលេខទូរស័ព្ទហ្នឹងគឺមាន Telegram ទាំងអស់បងប្អូនណាបងបងប្អូនអាចផ្ញើរូបតាម Telegram ទាំងអស់មកបានហើយទីតាំងរបស់ខ្ញុំបាទហ្នឹងគឺនៅផ្លូវកប់ស្រូវខាងជើងផ្លូវរទេះភ្លើងប្រហែលជា700ម៉ែត្រជិតខ្លោងទ្វារវត្តពោទល់មុខនឹងក្រាសាំង PTT តែម្ដងបងប្អូនបាទនៅឃ្លាំងរបស់ខ្ញុំបាទហ្នឹងគឺដាក់ឈ្មោះខ្ញុំបាទតែម្ដងបាទឈ្មោះឡាយ